តារាចម្រៀងប្រុសសំនៀងស្អកដែលមានទឹកដមគឺលោកខេមបន្តពីត្រឡប់មកពីសំដីនៅទឹកដីកូរ៉េខាងត្បូងត្រូវបានទស្សនិកជនសង្កេតឃើញថាលោកបានចេញចម្រៀងថ្មីថ្មីជាបន្តបន្តដោយជាបទរំដួលស្រុកឆ្លងជាដើមទន្ទឹមគ្នានេះអ្វីដែលមហាជនចាប់អារម្មណ៍នោះគឺលោកបានជ្រើសរើសចម្រៀងមួយបទដែលមានចំណងជើងថាត្រស្តាប់ប្រផងដែលជាសំនៀងដើមរបស់លោកស្តានផានិតទៅ cover ដោយរិទ្ធាទំនុកភ្លេងឲ្យនៅដដែលស្ដាប់ហើយពិតជាធ្វើឲ្យមហាជនចាប់អារម្មណ៍ជាខ្លាំងជាមួយនឹងសំនៀងថ្មីជាការពិតបទចម្រៀងត្រស្តាប់ប្រផងរបស់លោកស្តានផានិតត្រូវបានបញ្ចេញជាយូរមកហើយបើគិតមកទល់នឹងឆ្នាំ2019នេះគឺជាង10ឆ្នាំហើយដែលត្រូវបានទស្សនិកជនស្ដាប់កំសាន្តជាមួយនឹងសំនៀងពីរោះបែបមនោសញ្ចេតនាមានទឹកដមពីសំណាក់លោកស្តានផានិតតែបច្ចុប្បន្នដោយសារតែកថាបទនេះនៅតែមានអ្នកចាប់អារម្មណ៍និងទំនុកភ្លេងនៅពេញនិយមផងនោះទើបតារាប្រុសលោកខេមយកមក cover ច្រៀងជាថ្មីដែលទទួលបានការគាំទ្រពីសំណាក់អ្នកនិយមលេងបណ្ដាញ Facebook ជាពិសេសពេញចិត្តយុវវ័យដែលនិយមបទមនោសញ្ចេតនាតែម្ដងនៅក្នុង Facebook របស់តារាចម្រៀងប្រុសលោកស្តានផានិតបានសរសេរនៅសារប៉ុន្មានឃ្លីថេសប្បាយចិត្តបានឃើញប្អូនខេមតារាចម្រៀងដែលច្រៀងបទអ្វីក៏ពីរោះនៅក្នុងចិត្តខ្ញុំខេមសូម cover បទនឹងពួកយើងធ្លាប់បាននិយាយគ្នាកាលនៅកូរ៉េច្រៀងអស់ខ្ញុំស្ដាប់មួយចប់ស្មានតានិយាយលេងខេមច្រៀងមែនទូរស័ព្ទប្រផងនឹកមកវិញដែរទេបើមានគេនៅក្បែរអូនជីវិតបងពិនជាសូនបានត្រឹមឃើញខែអូនពីពេលនេះតទៅតែបងសូមអង្វរគុំមានរឿងដូច្នោះស្នេហ៍បងពិនជាស្មោះបងសូមអង្វរគុំមានរឿងដូច្នោះស្នេហ៍បងពិនជាស្មោះ